េលវេលាដែលទន្ទឹងរងចាំក៏បានមកដល់ថ្ងៃនេះគឺនឹងខ្ញុំរៀបចំខ្លួនទៅស្រុកកំណើតហើយបងប្អូនពិតជាមានអារម្មណ៍សប្បាយហើយរំភើបរីករាយខ្លាំងមែនទែនសូម្បីតែមេជាក៏ហាក់បីដូចជាជួនពូននឹងខ្ញុំដែរសទុំលហឹមចង់ដឹងថាដំណើរកំសាន្តរបស់នេះខ្ញុំពេញមួយថ្ងៃបែបណានោះនឹងមានអ្វីខ្លះចាំទៅតាមដានទាំងអស់គ្នាណាបងប្អូនទៅដល់ស្រុកខ្មែរគឺពិតជារំភើបហើយសប្បាយរីករាយខ្លាំងមែនទែននិយាយថាពីនាងខ្ញុំបងប្អូនអើយសប្បាយចិត្តពេកមកយប់ហើយគេងងើបគេងងើបអារម្មណ៍ភ័យអោបុកពោះរំភើបរងចាំថ្ងៃនេះមកដល់គឺយូរណាស់ហើយទិញសបុតយន្តហោះតាំងពីខែ1ថ្ងៃ3រហូតមកដល់ពេលនេះគឺដល់ពេលវេលាដែលនាងខ្ញុំចាត្រូវទៅស្រុកកំណើតហើយអញ្ចឹងជាដំបូងគេនឹងងើបឡើងងូតទឹកឲ្យស្អាតតែអត់បានថតបង្ហាញជូនបងប្អូនទាំងស្រុងទាំងអស់ទេចានាងខ្ញុំធ្វើរៀងកាត់កាត់ណាបងប្អូនដោយសារវីដេអូនេះគឺរៀងវែងគួរសមដែរអញ្ចឹងហើយធ្វើរៀងកាត់កាត់ទៅដើម្បីកុំឲ្យវាវែងខ្លាំងពេកដំណើរកំសាន្តរបស់នាងខ្ញុំទៅស្រុកកំណើតលើកនេះគឺពិតជារីករាយខ្លាំងមែនទែនដោយសារថានាងខ្ញុំខានជួបជុំគ្រួសារចារយៈពេល76ឆ្នាំមកហើយដែលមានកិច្ចការរវល់នៅស្រុកបារាំងនេះចាអញ្ចឹងឥឡូវនឹងខ្ញុំចាប់ផ្ដើមរៀបចំខ្លួនហើយឯងដើម្បីទៅស្រុកកំណើតនឹងឯងបងប្អូនការស្លៀកពាក់របស់នាងខ្ញុំគឺអត់មានអីច្រើនទេនាងខ្ញុំជួយចិត្តស្លៀកបែបរៀងស្ពតនៅក្នុងការធ្វើដំណើរដោយសារថាខោយឺតៗហើយនឹងអាវយឺតៗយើងស្រួលបត់បែននៅក្នុងការអង្គុយប្រសិនបើយើងស្លៀកពាក់ខោអាវអីតឹងតឹងគឺពិបាកក្នុងខ្លួនណាដោយសារថាទៅធ្វើដំណើរហ្នឹងយើងអង្គុយនៅក្នុងយន្តហោះបងប្អូនវាអត់ស្រួលដូចយើងនៅផ្ទះទេអញ្ចឹងហើយការស្លៀកពាក់របស់នាងខ្ញុំនាងខ្ញុំស្លៀកពាក់បែបហ្នឹងហើយមុននឹងចេញគឺអែនអននៅមុខកញ្ចក់សិនចាំមិត្តភ័ក្ដិរបស់នាងខ្ញុំគាត់មកយកគោជូនទៅមើលមេឡើងសតុំបងប្អូនអើយហាក់បីដូចជាជួយជូនដំណើរនឹងខ្ញុំអញ្ចឹងតិចតិចណាស់ថ្ងៃនេះងើបតាំងពីម៉ោង4កន្លះភ្លឺបងប្អូនអើយដោយសារថាភ័យអោភ័យអោបុកពោះចិត្តទៅស្រុកខ្មែរអញ្ចឹងគេងអត់សូវលក់ហ្មងទេគេមានគ្នាមានតែដូចដូចគ្នាមិនមានតែឯងទេទៅណាកូនទៅស្រុកខ្មែរទៅស្រុកខ្មែរអូយទៅស្រុកខ្មែរគេនិយាយខ្មែរអញ្ចឹងហ៎ចេះណាកូនទៅជួបពីណាគេនៅស្រុកខ្មែរហ្នឹងទៅអញ្ជួបលោកតាលោកយាយលោកតាលោកយាយជីដូនមួយអ៊ុំពូមីងអ៊ុំពូមីងយេអត់ចេះនិយាយទេកូនម្ដាយនេះឥឡូវមិត្តភ័ក្ដិរបស់នាងខ្ញុំគាត់បានមកដល់ហើយបងប្អូនអើយមកដល់ភ្លាមជួយលើកអីវ៉ៃអីវ៉ាន់ទៀតនាងខ្ញុំម្ល៉េះឈរថតគាត់ជួយលើកពីអ្នកស្វាមីនាងខ្ញុំអស់ដាក់គូតឡានចិត្តបានណាស់បងប្អូនអើយមិត្តភ័ក្ដិនាងខ្ញុំម្នាក់នេះនាងខ្ញុំអត់ដែរនឹកស្មានថាគាត់គឺជាមនុស្សម្នាក់ដែលយើងអាចពឹងពាក់បានទេណាដោយសារមនុស្សល្អល្អយើងកម្រជួបគេស្ងៀមស្ងាត់ណាបងប្អូនដល់ពេលបានជួបគាត់គឺនាងខ្ញុំសប្បាយចិត្តរំភើបរីករាយប៉ុន្តែមើលមកគុណពៅបានចូលមកអង្គុយក្នុងឡានគាត់ជួយចិត្តជិះឡាននឹងមែនទែនគាត់ថាធំទលាយបើស្វាមីនឹងខ្ញុំវិញក៏គាត់សប្បាយចិត្តរំភើបរីករាយហើយគេងក៏អត់សូវលក់ដូចគ្នានឹងខ្ញុំពងសម្ភារគាត់ថាទៅស្រុកខ្មែរធ្វើអីចឹងណាគាត់សើចញញឹមបើនិយាយពីមេឃវិញភ្លៀងចាប៉ណ្ណឹងជាមួយនឹងការធ្វើដំណើរតែម្ដងនិយាយទៅជូនពរគ្រូសានឹងខ្ញុំដូចជំរាបបងប្អូនអញ្ចឹងហើយនឹងខ្ញុំសប្បាយចិត្តខ្លាំងណាបងប្អូនដែលមានមិត្តភ័ក្ដិល្អគាត់ជួយយកអាសាទៅវិញទៅមកអញ្ចឹងណាប៉ុន្តែធ្វើដំណើរតាមផ្លូវគឺមានការស្ទះខ្លាំងមែនទែនដោយសារថាថ្ងៃនេះគឺជាថ្ងៃចុងសប្តាហ៍ហើយទៅខាងប៉ូលីនយន្តហោះគឺណែនណាន់តាន់តាប់ជារៀងរាល់ថ្ងៃនឹងឯងបងប្អូនអើយនេះគឺគាត់បើកឡានជូនទៅទៀតមិនមែនឲ្យស្វាមីនឹងខ្ញុំបើកទេណាគាត់យកឡានមកជូនហើយគាត់បើកខ្លួនគាត់ទៀតចំណាប់ណាស់មិត្តភ័ក្ដិនឹងខ្ញុំនេះនិយាយទៅគឺដូចអញ្ចឹងក្លាហានមោះមុតហើយធ្វើអីក៏ធ្វើបានដែរគាត់ប៉កែណាស់សំខាន់ជាងគេគាត់គឺជាមនុស្សដែលមានទឹកចិត្តល្អប្រពៃមនុស្សដូចគាត់គឺពិបាករស់បងប្អូនគាត់មិនមែនយកអាសាតែនាងខ្ញុំទេគាត់យកអាសាគ្រប់មនុស្សដែលគាត់បានស្គាល់និយាយរួមទៅគាត់ជាមនុស្សដែលមានទឹកចិត្តល្អហ្មងនៅក្នុងវីដេអូនេះផងដែរក៏នាងខ្ញុំសូមអរគុណដល់មិត្តភ័ក្ដិនាងខ្ញុំដែលបានជួយជូនដំណើរមកដល់ប្រលានអញ្ចឹងណាមកតាន់បងប្អូនអើយខ្លាចស្ទះផ្លូវអត់តាន់តែឥឡូវបានមកដល់ហើយមកដល់ភ្លាមគឺថាអត់មានរងចាំអីទៀតទេដោយសារខ្លាចយឺតពេល check in ណាបងប្អូនអញ្ចឹងក៏បញ្ញិចបញ្ញាប់រៀបចំអីវ៉ាន់ដាក់លើអាទិសនេះរុញទៅខាងក្នុងប៉ុន្តែបងប្អូនអើយនិយាយពីស្ទះឡានតម្រាំទៅហៅកន្លែងចតបានណែនណាន់តាន់តាប់ចូលមកដល់ខាងក្នុងមនុស្សក៏ច្រើនទៀតច្រើនអីច្រើនយ៉ាងហ្នឹងខែវ៉ាកងគឺបែបហ្នឹងឯងបងប្អូនអើយអ្នកធ្វើដំណើរមិនថាអ្នកនៅក្នុងស្រុកឬអ្នកនៅក្រៅស្រុកគឺចេញចូលចេញចូលអញ្ចឹងណាឥឡូវស្វាមីនិងខ្ញុំគឺឈររងចាំដើម្បី check in ណាបងប្អូននិយាយទៅមនុស្សច្រើនលង្ខាប់ដូចតែ
គ្រឿងអញ្ចឹងអញ្ចឹងហើយបាននាងខ្ញុំអត់សូវចង់ទៅណាមកណាទេនៅពេលខែវ៉ាកុងនេះហ៎ប៉ុន្តែមិនដឹងជាធ្វើម៉េចបើយើងត្រូវទៅអញ្ចឹងដែរអញ្ចឹងណាបងប្អូនកូនវ៉ាកុងពេលហ្នឹងឥឡូវស្វាមីនាងខ្ញុំគាត់ហុចប៉ាសពតឲ្យគេដើម្បីឲ្យគេឆែកចាឆែកឈ្មោះឆែកអីហើយយើងចាប់ផ្ដើមលើកអេវ៉ាអេវ៉ាន់របស់យើងនឹងដាក់ថ្លឹងគីឡូនិយាយរួមទៅគឺបានគីឡូច្រើនគួរសមដែរចា23គីឡូ2វ៉ាលីម្នាក់អញ្ចឹង6វ៉ាលីសម្រាប់គ្រួសារនាងខ្ញុំណានេះឥឡូវស្វាមីនាងខ្ញុំគេឆែករយល់ហើយយើងចាប់ផ្ដើមដាក់ថ្លឹងគីឡូដើម្បីដើរទៅតម្រង់ជួរចាំហ្គេតរបស់យើងណាដោយសារថាមនុស្សច្រើនពេកអញ្ចឹងហើយផ្លូវតម្រង់ជួរដើរទៅរកហ្គេតហ្នឹងក៏វារៀងវែងឆ្ងាយទៅទៀតណាបងប្អូនថ្ងៃនេះមនុស្សនោះមនុស្សដូចជម្រាបបងប្អូនហើយបងប្អូនបានឃើញស្ដាប់នៅក្នុងវីដេអូនឹងមកពីជារដូវកាលចិត្តវាកងគៀកមែនតែនហើយម្លោះហើយអ្នកធ្វើដំណើរចេញចូលចឹងណានេះកូនពៅគឺសុបាយចិត្តត្រេកអររំភើបញញឹមផងញញែមផងគាត់អជាងនាងខ្ញុំទៀតដោយសារថាគាត់ចង់ឃើញស្រុកកំណើតរបស់នាងខ្ញុំជាមួយប៉ាប៉ាហើយអត់ដែរបាននាំទៅណាជិះយន្តហោះទេលើកទី1សម្រាប់គាត់ទេដែលជិះយន្តហោះទៅឆ្ងាយបែបហ្នឹងនិយាយរួមទៅគឺសុបាយទាំងម៉ាក់ទាំងកូនទាំងប៉ាតែម្ដងមើលឃើញបងប្អូនអញ្ញឹមរហូតមិនណាយអើយបងប្អូននៅក្រៅមជុំងុំឡើងមកដល់លើនៅក្រុមមនុស្សច្រើនឯងមកលើមនុស្សកាន់តែច្រើនទៀតអឺមិញគេដើរប្រកាសថាមកពីកុំព្យូទ័រសម្រាប់ឆែកប៉ាសពតចាវាខូចអញ្ចឹងគេជួសជុលមកផ្លែតទៅធ្វើឲ្យយឺតនៅការឆែកឆេរនៅប៉ាសពតហ្នឹងអូយបងប្អូនហើយនឹងខ្ញុំឈររងចាំហ្នឹងរយៈពេល1ម៉ោងគត់តម្រាំតាគេសម្រួលឲ្យបានឆែកប៉ាសពតចូលអូយរួចរាល់ហើយបងប្អូនតម្រាំតរួចចេញរួចពីកន្លែងឆែកប៉ាសពតយឺតខ្លាំងមែនតើណារតាហ្មងថ្ងៃនេះនឹងខ្ញុំអត់នឹកស្មានថាវាយូរដល់ថ្នាក់នឹងទេបងប្អូនអើយស្មានតែមិនតាន់ប៉ុន្តែយន្តហោះគេមិនហោះចោលយើងទេដោយសារនៅមនុស្សច្រើនអញ្ចឹងណាមិនមែនមានតែយើងដែលយឺតទេចាគឺខុសមកពីខាងបលៀននឹងឯងបានយឺតគ្រប់តែគ្នានឹងអ្នកតាណៅប៉ុន្តែជាធម្មតាទេអានឹងវាតែងតែមានយឺតមានលឿនចាយើងមិនអាចកំណត់បានណាវាមានបញ្ហាផ្សេងផ្សេងរួចរាល់ហើយដើរញាប់ដៃញាប់ជើងចង់ឈប់នៅលៀនទិញអីបន្ថែមក៏អត់បានដែរបងប្អូនឃើញមនុស្សនោះមនុស្សចាតាមហ្គេតមួយមួយណែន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 ទាំងអស់ហ្មងតែនឹងខ្ញុំចេះតែឆ្លៀតថតបង្ហាញបងប្អូនឲ្យឃើញពីសកម្មភាពរបស់នាងខ្ញុំទៀតឥឡូវនេះគឺចូលមកដល់ដំណាក់កាលឆែកអីវ៉ាន់វិញម្ដងគេស្កេនអីវ៉ាន់យើងខ្លាចមានបញ្ហាខ្លះអីចឹងប៉ុន្តែសម្រាប់ស្វាមីនាងខ្ញុំហើយនឹងនាងខ្ញុំគេឆែកយូរជាងគេបងប្អូនដោយសារថាមាន drone មានកាមេរ៉ាមានអីចឹងទៅចាវិចខ្ចប់អីដាក់ក្នុងនឹងយើងស្ពាយចាគេខ្លាចមានបញ្ហាអីចឹងគឺគេឆែកគេមើលគេពិនិត្យអូយូរខ្លាំងមែនតើនិយាយទៅតាមមករួចក្រាន់តែឆែកអីវ៉ាន់ហើយរួចរាល់ភ្លាមបងប្អូនចង់ឈប់នៅពលានទិញអីវ៉ាន់បន្ថែមផ្ញើគ្រួសារក៏អត់បានដែរអត់មានពេលហ្មងបើនិយាយទៅគឺញាប់ដៃញាប់ជើងដូចម៉ាស៊ីនអញ្ចឹងដើរទៅរកហ្គេតដើរទៅរកកន្លែងហោះហើរនិយាយរួមទៅមកលើកនេះគឺថាបតិបតៈខ្លាំងមែនតើដោយសារតែរឿងយឺតហ្នឹងណាបន្ទាប់ពីឆែកអីវ៉ាន់ហើយឥឡូវគឺចូលមកឆែកប៉ាសពតដើម្បីចូលទៅក្នុងយន្តហោះណាបងប្អូននិយាយរួមទៅខំមកមុនឡើងម៉ោងណានៃហ្នឹងនៅតែយឺតទៀតយឺតថាខំខ្លាចយឺតផ្លូវទៅជាមិនយឺតផ្លូវមកយឺតនៅក្នុងពលានវិញម្យ៉ាងដែរឥឡូវស្វាមីនាងខ្ញុំនេះញាប់ដៃញាប់ជើងនាងខ្ញុំក៏ញាប់ដៃញាប់ជើងទៀតចូលមកដល់ក្នុងយន្តហោះហើយបងប្អូនគេឆែកប៉ាសពតយើងហើយយើងអាចចូលទៅអង្គុយរងចាំនៅក្នុងបានហើយគេរងចាំមនុស្ស10នាក់ទៀតចាហោះហើយចូលមកដល់ភ្លាមគ្រាន់តែឃើញយន្តហោះគឺក្តុកក្តួលរំភើបកូនពៅនៅអញ្ញឹមនៅអញ្ញែមសុបាយរីករាយឡើយឯងអត់ទាន់ដឹងថាជិះយន្តហោះនឹងបែបម៉េចឬក៏យ៉ាងណាទេអញ្ញឹមសុបាយណារំភើបសុបាយអនៅឃើញថាទៅជួបសាច់ញាតិចដូនមួយលោកយាយលោកតានាងខ្ញុំក៏រំភើបស្វាមីក៏រំភើបហើយឥឡូវនេះគឺគេឃើញកូនក្មេងគេចែករបស់លេងឲ្យចឹងណាបងប្អូននិយាយរួមទៅអេអែចិនម្យ៉ាងដែរកូនពៅវិញគ្រាន់តែគេចែករបស់លេងភ្លាមអញ្ញឹមអញ្ញែមចាអត់ចាំទេហែកលេងពពុបតែម្ដងមើលមុខក៏សុបាយអ្នកណាចង់ជិះយន្តហោះខ្លះសម្រាប់នាងខ្ញុំគឺអត់សូវចង់ជិះប្រមាណទេបើអត់មានកិច្ចការបងប្អូនមកពីធ្លាប់ជិះទៅដឹងថាវាអត់ស្រួលខ្លួនណាចាទោះបីជិះយន្តហោះប្រភេទបែបណាក៏ដោយការធ្វើដំណើរផ្លូវឆ្ងាយវាអត់ស្រួលដូចយើងនៅនឹងមួយកន្លែងទេអញ្ចឹងហើយនាងខ្ញុំគ្រាន់តែលើធ្វើដំណើរផ្លូវឆ្ងាយជិះយន្តហោះទៅស្រុកខ្មែរម្ដងម្ដងចាប់ផ្ដើមធុញហើយនឹងនឿយហត់មុនបាត់ទៅហើយនាងខ្ញុំ stress មែនទែនបងប្អូនមុននឹងទៅស្រុកខ្មែរដោយបងប្អូនបានឃើញស្រាប់ការងារនាងខ្ញុំច្រើនណាអញ្ចឹងម្ល៉េះហើយនាងខ្ញុំ stress ហ៎រហូតដល់ជិះយន្តហោះរៀបចំអីវ៉ាន់ហើយធូរមកកលាក់មកកលាក់មកដល់នឹកឃើញរឿងជិះយន្តហោះធ្វើតាផ្លូវឆ្ងាយទៀត stress មួយសារទៀតហត់នឿយពេកងើបតាំងពីល្ងឹតអញ្ចឹងហើយវារៀងអស់កម្លាំងលហិតលហៃដោយសារនាងខ្ញុំដូចជម្រាបបងប្អូនហើយបងប្អូនបានឃើញស្រាប់គឺនឿយហត់ច្រើននៅពេលដែលយើងរៀបធ្វើដំណើរមកស្រុកខ្មែរនឹងឯងរវល់ម្ល៉េះហើយអញ្ចឹងទៅយើងអត់សូវមានកម្លាំងកំហែងទេបងប្អូននាងខ្ញុំឈឺតែម្ជាទេណារៀបទៅស្រុកខ្មែរនឹងឥឡូវយន្តហោះចាប់ដើមឡើងហើយនេះគឺជាកន្លែងដែលគេដាក់ឲ្យយើងមើលឃើញថាយន្តហោះនឹងជិះឆ្លងកាត់កន្លែងណា
ៅកន្លែងណាអញ្ចឹងណាបើចិត្តចង់ទៅហើយដែលយន្តហោះចាប់ផ្ដើមហោះហើរឡើងចាផុតពីដីនឹងខ្ញុំឡើងបុកពោះហ្មងបងប្អូនផឺតពោះអាក្រក់ណាស់រាល់លើកធ្លាប់ជិះយន្តហោះហើយក៏នៅតែមិនទាន់ត្រៀមចិត្តរួចដែរដោយសារពេលវេលានឹងគឺតែងតែមកដល់រហូតនៅក្នុងការធ្វើដំណើររបស់នឹងខ្ញុំឲ្យទៅស្រុកខ្មែរយន្តហោះឡើងម្ដងម្ដងបុកពោះមែនតើបងប្អូនបើយន្តហោះចុះវិញគឺនឹងខ្ញុំចង់ទៅពុលរហូតអាឡើងមកអីអាចុះគឺយ៉ាប់សម្រាប់នឹងខ្ញុំហើយយន្តហោះអ្នកណាថាជិះយន្តហោះអត់រលាក់បងប្អូនយន្តហោះរលាក់ជាងជិះអាទិសគោទៀតនិយាយរួមទៅជិះយន្តហោះម្ដងម្ដងចង់អស់សំណើចនឹងខ្ញុំចេះតែឃើញណាជិះយន្តហោះសោះប៉ុន្តែអាលាក់ជាងជិះអាទិសគោទៅទៀតណាប៉ុន្តែហ្នឹងហើយសុបាយមួយយ៉ាងហោះហើរលើអាកាសដើម្បីកុំឲ្យ stress កុំឲ្យធុញថប់អង្គុយយូរម៉ោងពីព្រោះនឹងខ្ញុំធ្វើដំណើរនេះគឺរយៈពេល13ម៉ោងចាទាំងឈប់ទាំងអីទៀត5 10ម៉ោងឥឡូវនឹងខ្ញុំចាប់ផ្ដើមមើលអេក្រង់ដែលគេដាក់នៅជាប់កៅអីហ្នឹងឲ្យយើងមើលរឿងអីផ្សេងៗនឹងខ្ញុំ select រាល់រឿងណាដែលល្អល្អមើលយកមកមើលចឹងទៅបងប្អូនអើយនៅក្នុងយន្តហោះអត់មានអីទេបើសិនជាយើងអត់មើលរឿងអត់អីទេគឺយូរមែនតើណាការរងចាំនឹងតែដល់ពេលយើងមើលរឿងមើលអីទៅមកផ្លែទៅដល់ហើយដោតកាសជាប់នឹងអេក្រង់របស់គេនឹងទៅដើម្បីយើងងាយស្រួលក្នុងការស្ដាប់សំឡេងហើយឥឡូវនឹងខ្ញុំសិលិចយករឿងមួយមើលសិនគ្រាន់តែនឹងខ្ញុំមើលរឿងនោះឡើងចង់10រឿងហ្នឹងបងប្អូនរឿងខ្លះនឹងខ្ញុំមើល2ដងមកពីអត់សូវមានរឿងច្រើនដែរអញ្ចឹងហើយរឿងណាល្អមើលយើងមើល2ដងអញ្ចឹងទៅនេះបងប្អូនកន្លែងនេះនឹងខ្ញុំចង់បង្ហាញបងប្អូនតិចកុំឲ្យដូចនឹងខ្ញុំនឹងខ្ញុំដសារថាអត់ដឹងចាគឺអត់បានយកខ្សែសាកទូរស័ព្ទអត់ទេអាដូចវានេះតែប៉ែតសេរីចាស់ហើយ iPhone វាដូចសេរីថ្មីអាដូចដោតវាដូចគ្នាទេអញ្ចឹងបងប្អូនត្រៀមខ្សែមកសាកទូរស័ព្ទហ្នឹងគឺយកអាដូចជ្រុងមកណាកុំយកអាដូចថ្មីសេរីថ្មីដូចយើងទិញទូរស័ព្ទ iPhone សេរីថ្មីវាខុសដូចគ្នាសាកអត់កើតបងប្អូនអើយអត់ដឹងហ៎អញ្ចឹងហើយអត់បានត្រៀមអីមកទាំងអស់ឥឡូវអត់មានអីសាកទូរស័ព្ទទេក៏ប៉ុន្តែចេះមិនអីហើយបងប្អូននៅសំណាងដែរវានៅថ្មប្រើបានយូរនឹងខ្ញុំថតរហូតតទៅទៅដល់ស្រុកខ្មែរដូចជើងទី2បានអស់ថ្មលុតឈប់តែម្ដងនេះឥឡូវនឹងខ្ញុំចាប់ផ្ដើមមើលរឿងផ្សេងផ្សេងដែលចូលចិត្តមើលអូយល្អមើលមែនតើបងប្អូនអើយកត់នៅក្នុងយន្តហោះនេះហ៎នៅខាងក្រៅចុះអាប់ណាស់បងប្អូនអើយហើយនឹងខ្ញុំរៀងចាំងភ្នែកមើលរឿងកុនអត់កើតអត់ឃើញវាផ្លាតពលឿអញ្ចឹងទៅក្បិតអណាំងទៅបើនិយាយពីនាងខ្ញុំវិញឲ្យតែនឹកឃើញរឿងជិះយន្តហោះចេះតែនឹកឃើញកាលតងុនឡើងពីស្រុកខ្មែរមកវិញហ៎បងប្អូនហើមជើងដូចតម្រៃអញ្ចឹងយើងតងុនឲ្យអង្គុយសយ៉ងជើងយូកូនពៅគេសុបាយគេហើយគេមើលរឿងតុក្កតាលេងហ្គេមលេងអីនៅក្នុងអេក្រង់គេដាក់ឲ្យមើលនឹងចឹងទៅនឹងខ្ញុំមើលរឿងកុនស្វាមីនឹងខ្ញុំក៏មើលរឿងកុននិយាយរួមទៅគឺរំភើបសុបាយចិត្តញាប់ញ័រទាំងអស់គ្នាប៉ុន្តែអត់ទាន់ហត់ទេណាតែម្លងយន្តហោះឲ្យទៅទៀតហត់លើយហ្មងនេះបងប្អូននៅពេលដែលយន្តហោះចាប់ផ្ដើមហោះឡើងទៅបានរៀងឆ្ងាយគួរសមកន្លែងខ្លះគឺអលាក់ខ្លាំងមែនទែនឡើងកើឡើងញ័រខ្លួនឡើងប្រហោងពោះហ្មងអលាក់នោះអលាក់បងប្អូនឃើញអត់នេះដូចជាទីកោអញ្ចឹងណាជាយន្តហោះបាន1ម៉ោង2ម៉ោងគេក៏ចាប់ផ្ដើមចែកអាហារសម្រន់នំនេះឆ្ងាញ់មែនទែនបងប្អូនអើយនឹងខ្ញុំជួយចិត្តណាឆ្ងាញ់ណាប្រៃផ្អែមប្រៃផ្អែមស្រួយស្រួយបងប្អូនឈ្ងុយនឹងខ្ញុំជួយចិត្តមែនទែនគេឲ្យយើងញ៉ាំមកកញ្ចប់នឹងទៅហើយបានគេរៀបចំបាយថ្ងៃឲ្យយើងអានេះដូចគ្រឿងខ្លែមអញ្ចឹងណាបងប្អូនមានអីម្យ៉ាងដែរជីអែរបស់ចិនមកហូបគេឆ្ងាញ់ឆ្ងាញ់និយាយទៅនឹងខ្ញុំជួយចិត្តតើបងប្អូនមកហូបនៅលើយន្តហោះអ្នកដែលគាត់ជួយចិត្តគឺជួយចិត្តប៉ុន្តែអ្នកដែលអត់ជួយចិត្តវិញគឺញ៉ាំអត់បានទេណាមើលមកកូនបើទៅយន្តហោះឡើងអញ្ចឹងអត់ទាន់មានបញ្ហាអីបងប្អូនក្មេងៗជីយន្តហោះយូគឺឈឺកជាអ្នកខ្ញុំមនុស្សចាស់ក៏ឈឺកជាដែរហើយក្មេងខ្លះនៅទូចទូចអត់ដឹងថាត្រូវប្រាប់ម្ដាយឪពុកមកយំរហូតហើយកូនបើនឹងខ្ញុំចង់ឃើញមេចាបើកបិទបើកបិទនឹងខ្ញុំចង់ផ្នែកស្ងអីកូនពៅគាត់ចង់ឃើញស្លាប់ដែកហើយនឹងឃើញពពកឃើញមេឃើញអីនៅលើអាកាសចឹងហ្នឹងដោយសារគាត់អត់ដែរឃើញឥឡូវនេះគឺគេចាប់ផ្ដើមដើរចែកទឹកតិចទៀតគេចែកមហូបចំណីចឹងហ្នឹងណាដោយសារឥឡូវម៉ោង7ថ្ងៃហើយបងប្អូននឹងខ្ញុំយកទឹកប៉មនេះមកកែវហើយស្វាមីនឹងខ្ញុំគាត់យកវ៉ាញ់ណាស្រាក្រហមទឹកតាពាំងបាជូស្អាតណាទេសភាពកុយគុណទេសភាពបដាចានិយាយលេងជាមួយស្វាមីជាមួយកូនបដាអីចឹងទៅរោងចាំមហូបមកដល់បានញ៉ាំកោពុះហ៎បងប្អូនឃ្លានម៉ោង7ថ្ងៃហើយយើងងើបតាំងពីព្រឹកទៀតណូអញ្ចឹងម្ល៉េះហើយរោងចាំគេយកមហូបមកចែកឲ្យញ៉ាំហ្នឹងណា
នៅលើមេឃអត់មានអីមើលទេមានតែពពកហើយផ្ទៃមេឃនឹងឯងបងប្អូនប៉ុន្តែស្អាតដូចគំនូរអញ្ចឹងនៅលើយន្តហោះនេះមានមនុស្សឲ្យមើលទៀតបងប្អូននេះកំពុងតែមើលមុខមហូបណាដែលចង់ញ៉ាំនឹងខ្ញុំយកស្គូស្គូនឹងខ្ញុំជួយចិត្តណាឥឡូវបានមកដល់ហើយបងប្អូនឡើងក្តៅហុយមានបង្អែមមាននំប៉័ងមានស្អីស្អីអញ្ចឹងណាដោយបងប្អូនបានឃើញអញ្ចឹងនេះមហូបនឹងខ្ញុំបើកឲ្យបងប្អូនឃើញជួយចិត្តណានឹងខ្ញុំបងប្អូនណាស្គូស្គូនឹងអានេះសាច់ជ្រូកតាមធម្មតាគេធ្វើពីសាច់គោតែអានេះធ្វើពីសាច់ជ្រូកវិញហើយមានប៊ឺមាននំមានអីឲ្យយើងអញ្ចឹងទៅហើយនឹងខ្ញុំញ៉ាំម្នាក់ក៏នឹងខ្ញុំជួយចិត្តដែរនិយាយរួមមហូបនៅលើយន្តហោះប្រសិនបើអ្នកដែលគាត់ជួយចិត្តហើយចេះញ៉ាំមហូបបែបអឺរ៉ុបអានឹងត្រូវតែបើអត់ចេះទេនឹងពិបាកមែនទែនបើកូនពៅនឹងខ្ញុំញ៉ាំតបាក់យោតបាក់យោហ្មងបងប្អូនអើយអាណិតណាស់គ្នាវាឃ្លានងើបតាំងពីល្ងឹតល្ងោញជាមួយឪពុកម្ដាយហើយឡើងមកដល់ដើរហត់វែងឆ្ងាយនិយាយរួមទៅកូនក្មេងបងប្អូនដើរហត់ជាមួយយើងណាឥឡូវនេះឃ្លានកាយញាត់កាយញាត់ហើយជួយចិត្តណានំប៉័ងបៀបើនឹងកាត់រោប៉ាប៉ាបើនំប៉័ងនឹងសម្រាប់នាងខ្ញុំម្ហូបនៅក្នុងយន្តហោះគឺដោយមុខម្ហូបដែរបងប្អូនមិនមែនថាចេះញ៉ាំទាំងអស់ទេប៉ុន្តែម្ហូបដែលនាងខ្ញុំហៅនេះគឺនាងខ្ញុំចេះញ៉ាំហើយចូលចិត្តទៀតយើងរស់នៅណាយើងចេះញ៉ាំម្ហូបនឹងកាលនាងខ្ញុំមកស្រុកបារាំងដបងដបងពិបាកក្នុងការញ៉ាំខ្លាំងមែនទែនអត់ទម្លាប់ម្ហូបគេបងប្អូនអើយពិតថាម្ហូបបារាំងឆ្ងាញ់ហើយល្បីប៉ុន្តែសម្រាប់យើងអាស៊ីយើងចូលចិត្តរសជាតិម្ហូបយើងអញ្ចឹងទៅណាយើងចង់បានតារសជាតិម្ហូបយើងនឹងឯងយកចេះញ៉ាំម្ហូបគេឆ្ងាញ់មិនខ្មិចក៏យើងទទួលយកអត់បានដែរវាដោយមុខចឹងណាដែលយើងចូលចិត្តញ៉ាំហើយដល់ពេលឥឡូវសួមទៅមានអីដូចតែគេដូចតែឯងចាញ៉ាំចង្អាបហើយញ៉ាំបង្អែមហើយអានេះគឺមិនមែនកាហ្វេទេហើយក៏មិនមែនស្រាដែរគឺតែក្តៅក្តៅនឹងខ្ញុំអត់សូវស្រួលខ្លួនហត់ហើយ stress ច្រើនណាមួយរយៈនេះអញ្ចឹងម្ល៉េះហើយញ៉ាំបាយហើយត្រូវការអីក្តៅក្តៅដើម្បីយកមកញ៉ាំហើយគេងលក់ស្រួលប៉ុន្តែគ្មានទេបងប្អូនញ៉ាំតែនឹងមកពេញហើយគឺថាញ័រដៃញ័រជើងវារៀងចាស់ថាញ៉ាំតែក្តៅឲ្យវាស្រួលខ្លួនទៅជាមិនស្រួលខ្លួនលើសដើមឥឡូវនេះនឹងខ្ញុំដាក់ថ្នាំមកគ្រាប់ដើម្បីសង្កំគេងបន្តិចចាំមើលទេសភាពដើម្បីពធូរអារម្មណ៍ចឹងស្អាតតែទេសភាពពីលើយប់ក៏បានចូលមកដល់ក្រោយពីធ្វើដំណើរយ៉ាងវែងឆ្ងាយបងប្អូនដល់ពេលគេងហើយមើលមេឃដូចគំនូរឯងបងប្អូនដូចនៅក្នុងរឿងចារឿងបិសាចរឿងអីចឹងមេឃបែបនេះឥឡូវនេះនឹងខ្ញុំបង្ហាញកន្លែងបើកភ្លើងឲ្យបងប្អូនបានឃើញបន្តិចកូនបើនឹងខ្ញុំគាត់ត្រូវការញ៉ាំអីចឹងណានឹងឲ្យចឹងបើកភ្លើងឲ្យភ្លឺទៅហើយដើម្បីបង្ហាញបងប្អូននេះមានពូល3បាញ់មកខាងនឹងខ្ញុំបាញ់ទៅខាងកូនបើកដាលហើយនឹងបាញ់ទៅខាងស្វាមីនឹងខ្ញុំគៀនណាគេដាក់ពូល3អញ្ចឹងទៅយើងបើកទៅភ្លឺនៅកន្លែងយើងអង្គុយហ្នឹងហើយយើងចង់បិទវិញក៏យើងបិទចឹងទៅចង់បើកក៏យើងបើកចឹងទៅឥឡូវនេះខ្ញុំមើលរឿងបន្តអស់ពីមួយរឿងចូលមួយរឿងបងប្អូនអើយល្អល្អមើលណាមានរឿងអាស៊ីមានរឿងអាកាំងមានអីចឹងណាមកដល់រឿងនេះបងប្អូនរឿងនេះនឹងខ្ញុំមើល2ដងល្អមើលពេកយោឥឡូវនេះបើកចូលមើលយន្តហោះបន្តិចជីះឆ្លងកាត់កន្លែងណាខ្លះទៅដល់ណាដល់ណីអញ្ចឹងជីះមកឆ្ងាយគួរសមដែរបងប្អូនអើយនំកញ្ចប់នេះឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអើយនំប្រៃមានឈីសមានអីអញ្ចឹងណាស្វាមីឲ្យកូនបើនឹងខ្ញុំអត់ចេះញ៉ាំទេឲ្យតែមានឈីសប៉ុន្តែនឹងខ្ញុំដោយឈីសឈីសខ្លះចូលចិត្តឈីសខ្លះក៏អត់ចូលចិត្តណាប៉ុន្តែដាក់លើអានំនេះឆ្ងាញ់ណាប្រៃផ្អែមប្រៃផ្អែមបាទនេះវិញគឺស្រៀងនំផឹកមិញដែរចាប៉ុន្តែវារៀងខុសគ្នាបន្តិចគ្រាន់តែរសជាតិអីដូចតែគ្នានឹងឯងបងប្អូនឆ្ងាញ់ស្រួយស្រួយនឹងខ្ញុំចូលចិត្តញ៉ាំណាចម្លែកចាបងប្អូនអើយគេអត់ចែកចំណីយប់ឲ្យយើងទេគេឲ្យយើងញ៉ាំអាហារសម្រន់នំកញ្ចប់សាំងវិចអីផ្សេងផ្សេងយ៉ាងណាស្អែកផឹកបានគេចែកចំណីបន្តទៀតឥឡូវដល់ម៉ោងគេងឯងបងប្អូននឹងខ្ញុំរៀងឈឺជើងស្ពឹកអញ្ចឹងហើយសដុកដៃសដុកជើងបន្តិចប៉ុន្តែកូនពៅវិញអត់ងុយទេខំម៉ោងខុសពេលស្វាមីនឹងខ្ញុំមកបងប្អូននេះគាត់អស់កម្លាំងមកគាត់ងោកងុយគេងយប់ហើយកូនពៅអត់ងុយទេនឹងខ្ញុំមិញរៀបប្រគេងដល់ពេលឃើញកូនពៅអត់តន់គេងនឹងខ្ញុំអត់គេងដែរនៅចាំមើលកូនសិនអញ្ចឹងក៏លោកគាត់ចង់ចូលបន្ទប់ទឹកអីបើនឹងខ្ញុំវិញអស់ខ្ចល់ហើយបងប្អូនអញ្ចឹងហើយងុយគេងហើយសម្រាកខ្លួនសម្រាកកាយហើយកូនពៅវិញនៅមិនតន់គេងឡើយទេតែមិនដឹងធ្វើម៉េចទេនឹងខ្ញុំគេងមុនហើយងុយព្រឹកឡើងគឺនឹងខ្ញុំចូលមកបន្ទប់ទឹកមុនគេចា2ម៉ោងទៀតគឺចុះបដូរជើងយន្តហោះហើយនេះប្រគុណគេបងប្អូនហើយចុចទឹកវិញអូនិយាយទៅគឺខ្លាំងមែនទែនហ្មងទឹកចុចគេនេះនឹងខ្ញុំបង្ហាញបងប្អូនអញ្ចឹងប្រគុណនៅលើយន្តហោះគឺបែបហ្នឹងហ៎បងប្អូនប្រគុណនៅក្នុងយន្តហោះគេធ្វើទូចទូចទេបងប្អូនចាมันអាចធ្វើ space ធំបានដូចនៅផ្ទះទេអញ្ចឹងហើយគេធ្វើរឿងទូចទូចអញ្ចឹងទៅប៉ុន្តែយើងអានេះគេហៅថាដោះតលមកពេលមកពេលចេះឲ្យចូលមកទៅមានអីស្អាតរបស់គេគេរៀបចំណាអានេះជាដោះថ្មិញហើយគេមានសាប៊ូគេមាន spray បាញ់កបឲ្យធំក្លិនពេលយើងបត់យើងធំអីហ្នឹងហើយមាន
អកលមានអីចឹងទៅអានេះគឺជាកញ្ចប់របស់នាងខ្ញុំត្រៀមមកស្រាប់ស្រាប់កញ្ចប់នេះគឺដោយសារស្វាមីនាងខ្ញុំគាត់ធ្លាប់ជិះយន្តហោះទៅធ្វើការនៅក្រៅស្រុកបងប្អូនគាត់ជិះ business class ឬក៏ជិះ first class អីហ្នឹងគេដាក់អាហ្នឹងមកកញ្ចប់មកកញ្ចប់ឲ្យរហូតអូច្រើនណាយកបោះចោលខ្លះអីខ្លះហើយនៅសល់ខ្លះទុកគ្រាន់ធ្វើដំណើរអញ្ចឹងទៅណាបងប្អូនអើយច្រាស់ដុសថ្មីអីគេគឺគេដាក់បែបហ្នឹងឯងហើយនាងខ្ញុំយន្តហោះដំបូងក៏គិតថាចង់ជិះ business class ដែរបន្តែស្ដាយលុយបងប្អូនម្ល៉េះហើយចង់អត់ជិះជាធម្មតាទៅគង់ទៅដល់ដូចតែគ្នាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមលុបលាងមុខសម្អាតខ្លួនតិចទៀតត្រូវយន្តហោះចុះដូរជើងហើយអញ្ចឹងហើយស្អុយមាត់ក៏អត់ចេះដែរហើយស្អិតមុខក៏អត់ចេះដែរអញ្ចឹងក៏មករៀបចំចាខ្លួនតិចតួចដើម្បីដូរជើងយន្តហោះទៅទៅដល់ស្រុកខ្មែរជួបអ្នកស្រុកខ្មែរកុំឲ្យអ្នកស្រុកខ្មែរថាឲ្យយើងស្អុយទំលាប់នេះខ្ញុំបែបនឹងឯងឲ្យទៅជិះយន្តហោះទៅផ្លូវឆ្ងាយតែងតែត្រៀមមកកាបូបមកកាបូបអញ្ចឹងបត់ដៃបត់ជើងរួចរាល់ក៏ចូលមកដល់កន្លែងអង្គុយវិញនឹងខ្ញុំក៏លាបលេដៃបន្តិចដោយសារនៅលើយន្តហោះវារៀងត្រជាក់ដែរហើយវាស្ងួតដៃបងប្អូនអញ្ចឹងហើយក៏លាបក្រែមលាបដៃនឹងដើម្បីផ្ដល់សំណើមឲ្យសាច់ដៃយើងវាទន់មិនស្គាបមិនស្ងួតមិនអីជាដើមអញ្ចឹងទៅអាសម្រាប់លាបដៃនឹងល្អណាស់ជួយបដោះកញ្ចក់បដោះឲ្យទៀតវាមានវីតាមីនណាហើយជួយធ្វើឲ្យដៃយើងទន់ស្អាតអញ្ចឹងទៅឥឡូវនៅក្នុងយន្តហោះគឺគេចាប់ផ្ដើមបើកភ្លើងដាស់ភ្នៀវដោយសារថានៅតែ2ម៉ោងកន្លះទៀតទេត្រូវបដូរជើងយន្តហោះហើយនឹងខ្ញុំក៏មករៀបចំខ្លួនខ្លះៗដើម្បីកុំឲ្យវាស្លេកពេកយើងជិះយន្តហោះគេងមិនគ្រប់គ្រាន់និយាយរួមឲ្យតែជិះយន្តហោះគឺគេងមិនដែលគ្រប់ទេបងប្អូនគេងភ្ញាក់គេងភ្ញាក់គេងមិនស្កប់អីយើងគេងអង្គុយខុសពីយើងគេងធម្មតាអញ្ចឹងណាចាឥឡូវនឹងខ្ញុំចាប់ផ្ដើមតុបតែងមុខបន្តិចទួចលាបឡេការពារកៅដៅថ្ងៃព្រោះទៅស្រុកក្តៅអញ្ចឹងហ៎អញ្ចឹងឲ្យអត់អាចខ្វះបានទេឡេការពារកៅដៅថ្ងៃនេះហើយឡេការពារកៅដៅថ្ងៃនេះគឺនឹងខ្ញុំប្រើរបស់ Only Yuri នៅប្រទេសអាមេរិកចាគាត់ផលិតនៅស្រុកកូរ៉េល្អខ្លាំងមែនទែនប្រើចូលមកដល់ការផាត់ម្សៅខ្លះៗដែរបងប្អូននឹងខ្ញុំប្រើម្សៅផាត់បន្តិចតួចទៅដូចជម្រាបចឹងដើម្បីកុំឲ្យស្លេកស្លក់មុខខ្លាំងពេកមកពីយើងគេងអត់គ្រប់គ្រាន់មុខរៀងស្ពុលស្ពុលចឹងបើសិនជាអត់តុបតែងមុខខ្លះទេគឺថាអាក្រក់មើលណាបងប្អូនហើយតើនៅផ្លូវឆ្ងាយគឺវាមិនស្រួលដូចផ្លូវចិត្តទេប៉ុន្តែហ្នឹងហើយมันជាបញ្ហាទេរៀបចំខ្លួនរួចរាល់ហើយគឺត្រៀមខ្លួនដើម្បីចុះដូរជើងណានឹងខ្ញុំផាត់ពណ៌ក្រហមតិចតិចហើយផាត់ភ្នែកតិចតិចផងដែរនិយាយរួមការផាត់មុខរបស់នឹងខ្ញុំគឺសាមញ្ញបំផុតផាត់តែមួយផ្លែតហ្នឹងគឺរួចរាល់ហើយមួយនាទី2នាទីហ្នឹងឯងបងប្អូនអត់ត្រូវការតុបតែងមុខអីគូមុខគូមាត់យូរអីទេផាត់បន្តិចបន្តិចអញ្ចឹងធម្មជាតិដូចបងប្អូនបានឃើញអញ្ចឹងជិះយន្តហោះដបងគឺអត់ដឹងឯងបងប្អូនដល់ពេលយើងជិះយន្តហោះយូរយូរទៅយើងដឹងថាការរៀបចំដាក់បែបម៉េចពេលដែលយើងធ្វើដំណើរផ្លូវឆ្ងាយត្រូវត្រៀមអីខ្លះដាក់ក្នុងកាបូបបើមកកាបូបនឹងខ្ញុំវិញឡើងណែនហ្មងសិតតែគ្រឿងម៉ាកគេសិតតែដបទឹកសិតតែអីអញ្ចឹងអានេះគឺជាកូនទឹកអប់តិចតូចចាយកមកដាក់តាមខ្លួនអញ្ចឹងបានស្រួលបើយកដបធំមកអត់កើតទេបងប្អូនគេឲ្យដែរណាអញ្ចឹងយើងយកអាកូនតិចតូចនឹងមកដបពីដបមកគ្រាន់តែបាញ់តាមខ្លួនពេលយើងជិះយន្តហោះអញ្ចឹងទៅប៉ុន្តែបាញ់ឲ្យស្រួលតែបាញ់អត់ស្រួលពុលបងប្អូនដោយសារយើងជិះយន្តហោះមកយប់ឯងល្ងើនឹងខ្ញុំរើសតែក្លិនណាស្រាលស្រាលដើម្បីកោបប្រហើរតិចតិចអញ្ចឹងទៅហើយជិះយន្តហោះហ្នឹងគឺជួបបងប្អូនខ្មែរច្រើនមែនទែនដែលគាត់ស្គាល់នឹងខ្ញុំហើយគាត់គ្រប់ត្រួតសុខចិត្តហ្នឹងអញ្ចឹងក៏សូមអរគុណដល់បងប្អូនដែលនៅក្នុងយន្តហោះហ្នឹងជិះធ្វើដំណើរជាមួយនឹងខ្ញុំហើយសូមថតសូមអីហ្នឹងអរគុណមែនទែនឈរចិត្តបន្ទប់ទឹកផងអីផងក៏សូមថតដែរនៃការគ្រប់ត្រួតរបស់បងប្អូនដែលឆ្លាញ់ចិត្តនឹងខ្ញុំអរគុណធំធំជូនពរសុខសบายទាំងអស់គ្នាបងប្អូនថ្ងៃរះលើវេហាបងប្អូនអើយស្អាតខ្លាំងមែនទែនថាដូចគំនូរគេផាត់ពណ៌កាន់តែគៀកម៉ោងចិត្តចុះបដូរជើងយន្តហោះអារម្មណ៍កាន់តែក្តុកក្តួលកាន់តែរំភើបកាន់តែសប្បាយចិត្តតែសំខាន់កូនពៅអត់ទាន់ងើបទេបងប្អូនមកពីយប់មិញអត់ងាយគេងដាស់មិនក៏អត់ងើបដែរនៅទុនដៃទុនជើងគេងងាកងក់នៅឡើយនេះអាណិតដល់ហើយបងប្អូននេះគេសប្បាយអគេពេកនេះឥឡូវងើបហើយនេះខ្ញុំដាស់ហ៎ឥឡូវអាហារពេលព្រឹកក៏គេរៀបចំឲ្យហើយដែរបងប្អូននេះចាមាននំប៉័ងក្រសង់មានតណាប់មានយ៉ាអ៊ូហើយនឹងមានផ្លែឈើនេះខ្ញុំហៅបបរត្រីមួយចានទៀតដែរតិចទៀតបានមកដល់ចឹងណាចាក្រូចនេះឆ្ងាញ់ផ្អែមយករួមទៅមកហូបនៅលើយន្តហោះដូចនឹងខ្ញុំជម្រាបចឹងខ្លះក៏ឆ្ងាញ់ខ្លះក៏មិនសូវឆ្ងាញ់សំខាន់លើការចូលចិត្តទេបងប្អូនអើយប៉ុន្តែគេរៀបចំមករបៀបបែបអឺរ៉ុបចឹងណាតែព្រឹកនេះមានបបរត្រីពុំអត់ស្រួលខ្លួនផងនំប៉័ងក្រសង់នេះក្តៅក្តៅហុយហុយបៀកមួយតណាប់ក៏ឆ្ងាញ់បៀកមួយប៊ឺក៏ឆ្ងាញ់ដែរប៉ុន្តែនេះខ្ញុំញ៉ាំធម្មតាអត់មានបៀកមួយអីទេបើកូនពៅហើយនឹងស្វាមីនឹងខ្ញុំវិញគឺគាត់ឃ្លានក៏ប៉ុន្តែសម្រាប់នឹងខ្ញុំគឺអត់ឃ្លានទេនឹងខ្ញុំអត់ដែរញ៉ាំពេលព្រឹកក៏បងប្អូនតែដោយសារថាយើងធ្វើតំណើផ្លូវឆ្ងាយអញ្ចឹងកុំឲ្យគោពួយយើងក៏ញ៉ាំតិចតួចទៅជាដំបូងនេះនឹងខ្ញុំញ៉ាំតែក្តៅក្តៅទៀតហើយអត់ស្រួលខ្លួនក៏ញ៉ាំដែរដោយសារថាវារៀងក្តៅក្តៅហើយនឹងខ្ញុំអត់ចេះកាហ្វេតែទោះបីយ៉ាងណាក៏រៀងគ្រាន់បាយជាងកាហ្វេដែរបើកាហ្វេនឹងខ្ញុំញ៉ាំអត់កើតហ្មងនឹងខ្ញុំចាំបបរគេយកមកឲ្យអញ្ចឹងក៏ញ៉ាំផ្លែក្រូចនេះខ្លះៗបដើបដើសិនទៅធ្រាប់ពោះនេះបងប្អូនអើយឡងឈ្ងុយឡងសុបាយចិត្តគ្រាន់តែគេដាក់មនុយឲ្យមើលទៅឃើញមានបបរត្រីនឹងខ្ញុំឡងអហ្មង
អត់ដឹកស្មានតែគេធ្វើបបរអញ្ចឹងបងប្អូនឆ្ងាញ់ណារសជាតិមកល្មមតែម្ដងនិយាយពីបបរគេក្ដៅហុយឈ្ងុយហើយឆ្ងាញ់គេធ្វើមកល្មមអត់ប្រៃអត់អីទេបងប្អូនហើយគេលាយគ្រឿងឲ្យយើងមានម្រេចមានទឹកស្អ៊ីវមានខ្ញីមានអីនៅក្នុងនឹងស្រាប់តែម្ដងនឹងខ្ញុំអត់ដឹកស្មានទេជាយន្តហោះយូរហើយអត់ដាល់ឃើញមានបបរទំលឹកហ្នឹងឯងបងប្អូនញ៉ាំបដាញ៉ាំបដាព្រោះអត់ស្រួលខ្លួនបានបរហត់ក្ដៅក្ដៅអញ្ចឹងឆ្ងាញ់សំឡឹងមើលមេឃមើលអាកាសព្រោះថាតិចទៀតបានទៅជួបក្រុមគ្រួសារហើយរយៈពេល6ឆ្នាំហើយដែលបានមកជន់ដីមាតុភូមិម្ដងទៀតសាជាថ្មីរឿងអីមិនរំភើបឥឡូវនឹងខ្ញុំចុចមើលម៉ោងចាគឺនៅសល់តែ1ម៉ោងកន្លះទៀតទេចុះទៅដល់ដីហើយចាប់ផ្ដើមដូរជើងយន្តហោះណានឹងខ្ញុំវិញអារម្មណ៍គឺសប្បាយខ្លាំងមែនទែនបុកពោះផងភ័យផងអផងរំភើបផងជីវិតនៅស្រុកគេបងប្អូនអ្នកខ្លះគាត់ខានទៅស្រុកខ្មែរយូរនៅពេលដែលមកលេងស្រុកកំណើតម្ដងណាចាគ្រាន់តែឃើញតំបូលផ្ទះតាមពលានហ្នឹងក៏ស្រក់ទឹកភ្នែកដែរឲ្យតែឃើញដីខ្មែរនឹងខ្ញុំក៏ដូចគ្នាដែរគ្រាន់តែឃើញដីខ្មែរភ្លាមគឺឈួលអារម្មណ៍ចាលេងលងទឹកភ្នែកតែម្ដងដោយសារយើងរំភើបនឹកស្រុកកំណើតចឹងណាបើអ្នកដែលគាត់អាសាឡើងចុះស្រុកខ្មែរញឹកញាប់មិនសូវជានឹករំភើបទេបងប្អូនតែសម្រាប់អ្នកដែលគាត់ខានទៅស្រុកកំណើតយូរអារម្មណ៍ឆាបឈួលស្រក់ទឹកភ្នែកហ្មងនេះចាប់ដើមយន្តហោះចុះហើយបងប្អូនកាន់តែក្តុកក្តួលទៅក្តុកក្តួលទៅហើយមកដល់ពលានតៃប៉ែកភ្លាមស្វាមីនឹងខ្ញុំគាត់ចង់រកទិញអីខ្លះខ្លះប៉ុន្តែមើលម៉ោងទៅទិញអត់ទាន់ទេអញ្ចឹងក៏បញ្ញៃបញ្ញាប់មករកកន្លែងអង្គុយចាំដើម្បីហោះហើរបងប្អូនណានិយាយទៅមកពីយឺតពីស្រុកប្រាំងអញ្ចឹងយើងអាចចាំទៀតទៅតាមពិតគេថាត្រូវចាំ2ម៉ោងតែយឺតពីប្រាំងមកហើយអញ្ចឹងយើងអាចចាំបានទេគាត់មកដល់ភ្លាមដាក់គូតអង្គុយពុកមើលទៅចាអូគេហៅអញ្ចឹងឡើងទៅហ្មងទៅឆែកសបុតឆែកអីដើម្បីចូលទៅក្នុងយន្តហោះតជើងតែកន្លែងគេនេះនឹងខ្ញុំថតឲ្យបងប្អូនមើលបន្តិចឡើងឃ្យូតហ្មងសិតទៅហុកគិតធីកន្លែងអង្គុយចាំវែករំភើបរំជើបរំជួលចាក្តុកក្តួលស្រក់ទឹកភ្នែកបានមកដល់ហើយនឹងខ្ញុំគាត់មកឃើញឪពុកម្ដាយគឺយំហ៊ូហ្មងបងប្អូនប៉ានឹងខ្ញុំក៏គាត់យំដែរនឹងខ្ញុំអោនក្រាបសំពះបាទជើងឪពុកម្ដាយជាការគោរពដឹងគុណអើយនិយាយទៅមើលវីដេអូនេះបដាគឺចង់ស្រក់ទឹកភ្នែកបដាបងប្អូនដោយសារថាភាពនឹករលឹកឪពុកម្ដាយប៉ានឹងខ្ញុំក៏យំម៉ាក់នឹងខ្ញុំអត់ទេប៉ាយំនិយាយទៅនឹងខ្ញុំឆ្លាញ់ម្ដាយឪពុកប៉ាក៏សុបាយចិត្តម៉ាក់ក៏សុបាយចិត្តបានជួបកូនដោយសារខានជួបគ្នាយូរបងម្ដាយនឹងខ្ញុំក៏ទៅកាលពីឆ្នាំមុនទេតែប៉ាគាត់អត់ដែរបានជួបមុខទេ6ឆ្នាំហើយអញ្ចឹងគាត់អលិញលងទឹកភ្នែករំភើបដូចគ្នានឹងខ្ញុំក៏អញ្ចឹងដែរហ្នឹងហើយបងប្អូនការជួបជុំគ្រួសារនឹងខ្ញុំគឺមានតែប៉ុណ្្នឹងទេចាំតទៅវីដេអូក្រោយៗនឹងថ្ងៃក្រោយៗពេលវេលាក្រោយទៀតណាអរគុណច្រើនបងប្អូនជម្រាបលា